Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ខាងនឹងខ្ញុំឬខាងអ្នកណា
ប្រាប់ថាបងប៉ែទេថាមិនជឿ
ใจรักยมยมมันเห็นลายเพราะบ้องอายก็บ่
long chlong te thai na trai trong ton cha kae mai bong mai mai bong no nai kol oi mai dai te mya mai bong oe tae smai hai mo smai lu so Oh, man.
Yeah.
ញ់ស្រីតូនច្រមងសំស្រួតចង់តែរៀស្រួតឲ្យខ្ញុំគឺព្រោះចិនរំជួយផងសូមរំតែម្ដងរំជាមួយផងតារំបានទេឬទេខ្ញុំមនុស្សស្លូតហើយនៅទុំនេះរំផងបានទេរំបានទេស្នេហ៍សូមរំជាមួយផងស្រីតូចច្រមងសំស្រួចចង់កែរៀស្រួចហើយខ្ញុំគឺប្រចិនតាមើលមិនឆែតមិនឆែតនេត្រាគូនរួមសង្ហារួមចាចាចាមាននរណារួមដូចអូសូមរួមជាមួយផង